ជម្រាបសួរបងប្អូនគ្នាស្វាគមន៍មកកាន់ Channel 2PST ថ្ងៃនេះខ្ញុំបាទមកជាថ្មីបង្ហាញបងប្អូនគ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនគ្នាពីរបៀបដកបង្កាន់ដៃនៅពេលដែលបងប្អូនគ្នាប្រឡង Topic ណានៅពេលដែលយើងប្រឡងទិញពាក្យប្រឡង Topic ហើយជិតដល់ថ្ងៃដែលយើងធ្វើប្រឡងមុនដូចជាមុនថ្ងៃប្រឡងមួយអាទិត្យឬ10ថ្ងៃគេនឹងឲ្យបងប្អូនគ្នាដកប្រកាន់ដៃនឹងយកមកដើម្បីធ្វើការ print ក៏បានឬក៏យើង screenshot ទុកក្នុងទូរស័ព្ទដៃក៏បានដែរដើម្បីពេលយើងទៅកាន់មណ្ឌលប្រឡងយើងបង្ហាញប្រកាន់ដៃនឹងទៅហើយជាមួយនឹង ID card យើងគឺគេឲ្យយើងចូលទៅក្នុងបន្ទប់ប្រឡងហើយហើយថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនគ្នាដើម្បីបង្ហាញពីរបៀបដកប្រកាន់ដៃហ្នឹងណាហើយបងប្អូនគ្នាអាចប្រើប្រាស់កុំព្យូទ័រក៏បានទូរស័ព្ទដៃក៏បានដែរដកប្រកាន់ដៃហ៎តែបើសិនជាយើងទិញពាក្យប្រឡង Topic តោះយើងប្រើប្រាស់កុំព្យូទ័រហើយបើសិនជាបងប្អូនគ្នាចង់ដកពេលដែលយើងប្រឡងហើយចេញលទ្ធផលចេញក្រដាស់វិញ្ញាបនបត្រវាអានោះក៏តោះប្រើប្រាស់កុំព្យូទ័រដែរក៏ប៉ុន្តែបើសិនជាប្រកាន់ដៃគឺមិនចាំបាច់ប្រើប្រាស់កុំព្យូទ័រទេប្រើទូរស័ព្ទដៃក៏បានដែរឥឡូវនេះគឺយើងចូលមកកាន់ទូរស័ព្ទដៃមកហើយបងប្អូនគ្នាប្រើប្រាស់ Chrome ប្រើប្រាស់ Chrome ល្អជាង Safari យើងចូលប្រើប្រាស់ Chrome មកបងប្អូនគ្នាចូលចេះបង្កើតឯក្រមដោនឡូតវាមកប្រើប្រាស់បានហើយបន្ទាប់ពីយើងចូលមកគឺបងប្អូនគ្នាវាយជាភាសាអង់គ្លេសក៏បានកូរ៉េក៏បានដែរតែបងប្អូនគ្នាវាយអង់គ្លេសមកយើងវាយពាក្យថា topic ហើយបន្ទាប់មកយើងនេះនៅលើគេយើង search មក topic ហើយបន្ទាប់មក website វាគឺមានរូបបែបហ្នឹងបងប្អូនគ្នាចំណាំណាយើងចុចចូលមកយើងចុចទៅក្នុង website topic ហ្នឹងហើយបន្ទាប់មកវាចេញទម្រង់បែបនេះបងប្អូនគ្នាជួយលើពាក្យថា thật key ដើម្បីបិទហើយបន្ទាប់ពីថាត់គីហើយយើងចុចសញ្ញាត្រេ3នេះបន្ទាប់ពីត្រេ3ហើយយើងចុចសញ្ញាដូចរូបទ្វារឲ្យចូលនេះកន្លែងហ្នឹងគឺដើម្បីធ្វើការ log in ណាហ្នឹងណាយើងចុចកន្លែងហ្នឹងមកហើយបន្ទាប់មកទៀតកន្លែងនេះគឺវាដាក់ថា ID ហើយនឹងភីមីលប៉ុនហោហើយអាក្រុមនេះគឺជាលេខនេះបងប្អូនគ្នាឃើញលេខហ្នឹងអត់លេខហ្នឹងប្រមាណគឺយើងត្រូវវាយលេខហ្នឹងចូលយើងវាយមក4 23 12ហើយបន្តមកទៀតគឺយើងវាយបំពេញ ID ហើយនឹងលេខសម្ងាត់ចូលមកដោយសារវីដេអូវាបង្កើតវាអីខ្ញុំធ្វើហើយបងប្អូនអ្នកគ្នាអាចចូលទៅមើលក្នុង channel ខ្ញុំបានបន្ទាប់ពីបងប្អូនគ្នាបំពេញ ID ហើយនឹងលេខសម្ងាត់របស់topic ហើយយើងចុចទៅភាសា log in មកឥឡូវនឹងខ្ញុំវាយបំពេញចូលហើយចាំយើង log in បន្តទៅខាងមុខទៀតបន្ទាប់ពីយើង log in ហើយបងប្អូនអ្នកគ្នាចុចសញ្ញាត្រេនេះមកចុចសញ្ញាត្រេ3ហ្នឹងមកឃើញបងប្អូនអ្នកគ្នាឃើញឈ្មោះយើងនៅហ្នឹងអត់អញ្ចឹងបានន័យថាយើងបាន log in ចូលរួចរាល់ហើយអញ្ចឹងហើយគឺបងប្អូនអ្នកគ្នាដើម្បីធ្វើការដកប្រកាន់ដៃបានយើងចុចលើពាក្យថា my page ហ្នឹងយើងចុចលើវាមកហើយបន្តមកទៀតបងប្អូនអ្នកគ្នាចុចលើពាក្យថា chopsu hyun wang ចុចកន្លែងហ្នឹងណា chopsu hyun wang ហ្នឹងចុចផងមកហើយបន្តមកទៀតបើសិនជាបងប្អូនគ្នាធ្លាប់ប្រឡង topic ប្រមាណដងគឺវាចេញនៅកន្លែងហ្នឹងហើយដោយសារបងគាត់ធ្លាប់ប្រឡង2ដងហើយវគ្គ95ម្ដងឥឡូវហ្នឹងគាត់ទិញពាក្យប្រឡងវគ្គ96មួយសារទៀតអញ្ចឹងហើយគឺយើងចុចយកវគ្គ96យើងចុចលើពាក្យកន្លែង96ហ្នឹងណាចុចចឹងមកហើយបន្តមកទៀតបងប្អូនគ្នានឹងឃើញពាក្យថាស៊ូហមប៉ុនហោកន្លែងស៊ូហមប៉ុនហោហ្នឹងគឺវានឹងចេញមកវាដាក់ថាឈុលយកអញ្ចឹងគឺបងប្អូនគ្នាចុចលើពាក្យថាឈូលយកមកយើងចុចលើឈូលយកមកគឺវានឹងចេញមកបងប្អូនគ្នាចុចឈូលយកមកវានឹងចេញរូបមកឥឡូវយើងចុចលើឈូលយកមកក្នុងកុំព្យូទ័រក៏ដូចគ្នាដែរបងប្អូនគ្នាក្នុងកុំព្យូទ័រយើងរកពាក្យថាស៊ូហមប៉ុនហោហើយបន្តមកវាកន្លែងនេះគឺវាដាក់ចេញថាឈូលយកដូចគ្នាចុចចេញមកអូខេចេញបងប្អូនគ្នាហើយបន្តមកទៀតខ្ញុំដាក់បាំងបងប្អូនគ្នាទេសានឹងជាព័ត៌មានតខ្លួនខ្ញុំអត់បង្ហាញទេបងប្អូនគ្នាស៊ូមវាឲ្យតូចមកzoom វាឲ្យប៉ិនមកល្មើមផ្ទៃទូរស័ព្ទយើងបន្ទាប់ពី zoom មើលទៅមកល្មើមហើយបងប្អូនគ្នាធ្វើការ screenshot គឺយើងថត screen ហ្នឹងណាថត screen ហើយបងប្អូនគ្នាកាត់វាស្អាតមកថត screen ហើយកាត់វាស្អាតទៅបន្ទាប់មកបងប្អូនគ្នាយកទៅ print ចេញជាក្រដាស់ក៏បានដែរនឹងស្រាច់ចិត្តបងប្អូនគ្នាហើយបើសិនជាបងប្អូនគ្នាមិនចាំបាច់ print ក៏បានដាក់គ្រាន់តែ screenshot ឲ្យកាត់វាស្អាតទុកក្នុងទូរស័ព្ទដៃទៅពេលដែលបងប្អូនគ្នាទៅប្រឡងទៅដល់កន្លែងបន្ទប់ប្រឡងហ្នឹងដល់ថ្ងៃដែលប្រឡងណាយើងទៅដល់មណ្ឌលប្រឡងហើយយើងបង្ហាញតែរូបដែលយើងបាន screenshot ហ្នឹងវាដាក់ថាហាន់កកនឹងយកស៊ីហមស៊ូហមភ្យោហ្នឹងយើងបង្ហាញគេទៅជាមួយនឹង ID card របស់យើង
គឺគេឲ្យយើងចូលទៅកាន់បន្ទប់ប្រឡងហើយអត់ពិបាកទេបងប្អូនគ្នាអាហ្នឹងណាចំពោះវីដេអូហ្នឹងគឺខ្លីមានតែប៉ុណ្្នឹងទេចំពោះការដកប្រកាន់ដៃប្រឡងថាភិកសង្ឃឹមថាបងប្អូនគ្នាអាចជាប្រយោជន៍